បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនបាទថ្ងៃនេះមានដាច់វាយក្នុង Facebook Page និងថ្ងៃនេះមានចែកលេខវីដេអូថ្មីហ្នឹងណាថ្ងៃនេះអឺបានខាងក្រៅហ្នឹងហើយឲ្យអ្នកនរគ្នាឲ្យនេះវាអាកលញ្ញាប្រហោងប្រហោងអត់ទេណាញ់ណាញ់ដបអាហ្នឹងបិទអាហ្នឹងថ្ងៃបិទអាយើងតបមកសៅយើងណាអ្នកនរគ្នាមិនសៅស្មាតកោតដូចជាសំសៅរំរៃអីចឹងណាជាដើមហ្នឹងហើយហើយយើងញាត់វាណែនណែនចូលប្រហោងរុនណាអ្នកនរគ្នាហ្នឹងហើយដើម្បីវាស្អាតចឹងហើយហ្នឹងហើយហើយនេះអាតម្លុកទឹកនេះគេត្រូវវាយចោលដែរអ្នកនរគ្នាដោយសារអីស្អាតចឹងណាដោយសារអីចងងាងហ្នឹងហើយហើយរូបចម្លាក់នេះក៏អញ្ចឹងដែរហ្នឹងហើយហើយគួរខ្លាញ់មែនទែនមើលមុខយូយូយូទុកដូចជាស្នោកដូចភ្នែកយើងហ្នឹងហើយដូចមានអីអ្នកនៅហ្នឹងអ្នកនរគ្នាហ្នឹងហើយហើយអ៊ីមែលថ្ងៃនេះចែកលេខវីដេអូតានិញហាងបន្ទប់ថ្មីហ្នឹងហើយគឺលោយកាប់តែម្ដងហ្នឹងហើយគាត់តែយើងលាបថ្នាំហើយចឹងណាហើយអាប្រឡោះក្រោយនេះយើងត្រូវបិទឲ្យជិតហ្នឹងហើយប្រឡោះប្រហោងអីក្លុកលៀនណាកុំຕົកដែរអ្នកនរគ្នាឯនេះហើយខ្ញុំមិនតាន់បាញ់ថ្នាំទេបាញ់តែទឹកអានិញម្សៅសហ្នឹងហើយគោម្សៅយើងបាញ់គ្រាប់ហ្នឹងហើយបាញ់គ្រាប់បាញ់ឲ្យញឹកប្រហោងឲ្យជិតហ្នឹងហើយអ្នកនរគ្នានេះម៉ាក SCG ហ្នឹងហើយ SCG ហ្នឹងហើយម្សៅហ្នឹងណាអ្នកនរគ្នាហ្នឹងហើយហើយយើងត្រូវការបាញ់ហ្នឹងឲ្យជាប់ណាដល់បាញ់ហ្នឹងឲ្យចឹកតិចណាហ្នឹងហើយជើងរពឹងតភ័សាគ្នាទៅបាញ់ខាងណាគាត់ឲ្យពួកខ្ញុំត្រូវការវាអស់មិនសៅដែរចឹងណាចឹងឲ្យបានឲ្យឡើងមេការវាយអាតំលុកហ្នឹងចោលដែរចឹងណាវាយដើម្បីយើងបាញ់ថ្នាំចឹងណាកុំឲ្យវាឆ្ងាយឆ្ងាងហ្នឹងហើយហើយតំលុកនេះគេត្រូវវាយចោលចឹងណាពួកអត់ទាន់ហើយចឹងណាចឹងឲ្យបានអ៊ីមីនយកតំចាញ់មកលេចាដាញ់បាញ់ថ្នាំផុសផុសហ្នឹងតិចតិចណាទាំងអស់គ្នាហ្នឹងហើយហើយគឺប្រកាសបទប្រសាទគឺយើងត្រូវបាញ់ថ្នាំហើយយើងត្រូវនេះគឺយើងត្រូវខាងនេះក៏បាញ់ដែរទាំងអស់គ្នាគឺបាញ់បែបហ្នឹងហ្នឹងហើយបាញ់បានចំហៀងណាហ្នឹងហើយយើងបាញ់ពណ៌ចឹងដូចគ្នាប៉ុន្តែយើងយកពណ៌ផ្សេងចឹងណាហើយវីដេអូក្រោយៗទៀតយើងចាញ់ចឹងណាហើយនេះជាងកំពុងតែរៀបចំមកដាញ់បោកក្នុងហើយឲ្យស្អាតបាតបានងាយស្រួលចាញ់ធ្វើការម្ដងចឹងណាងាយស្រួលបាញ់ថ្នាំពណ៌ខាងក្នុងចឹងណាដោយសារយើងបាញ់ឲ្យតាន់គ្រប់ជ្រុងជ្រោយចឹងណាហើយចឹងវីដេអូសូមមកដាញ់ឈប់ដំណឹងសិនចឹងណាដោយសារវាអស់នាទីចឹងណាចឹងកុំឲ្យចំណាយពេលវេលាលុយយូរអីចឹងទៅហ្នឹងហើយហើយវីដេអូបានចែកតម្លេចបានគីបានប៉ុណ្ណឹងចឹងទាំងអស់គ្នាហ្នឹងហើយហើយសម្រាប់បាទប៉ុណ្ណឹងចឹងអ្នកនរគ្នាអរគុណច្រើនមកជួបវីដេអូថ្មីៗទៀតចឹងណាអរគុណច្រើនបាយបាយ